ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំវិលត្រឡប់មកសារជាថ្មីហើយនៅក្នុងថ្ងៃនេះផងដែរខ្ញុំនឹងបន្តនៃសាច់រឿងរបស់តាផាត់ហើយសាច់រឿងរបស់តាផាត់នេះគឺមានពីររឿងនៅក្នុងថ្ងៃនេះគឺរឿងទាំងពីររឿងនេះគឺលងនៅមុខវត្តតែមួយទេបងប្អូនទាំងអស់គ្នាហើយរឿងខ្មោចលងទី1នេះគឺជាខ្មោចសុំដែកកេះអុចបារីជក់ ហើយខ្មោចលងសុំដែកកេះអុចបារីជក់នេះកើតឡើងនៅក្នុងឆ្នាំ1984ហើយនៅក្នុងឆ្នាំ1984នេះតាផាត់គាត់និយាយណាគាត់ថាកាលហ្នឹងគឺគាត់នៅធ្វើជាឆ្លបហើយធ្វើជាឆ្លបហ្នឹងគាត់ទៅយាមគាត់ថាពេលដែលគាត់ចេញពីផ្ទះទៅយាមហ្នឹងគឺមានគ្នាទៅហ្នឹងគ្នា2នាក់ប៉ុន្តែម្នាក់ទៀតគឺគេនៅឆ្ងាយពីគាត់អញ្ចឹងនៅផ្ទះឆ្ងាយពីគ្នាហើយគាត់ចេញពីផ្ទះទៅជួបគ្នានៅមុខវត្តហ្នឹងនៅមុខវត្តហ្នឹងគឺមានផ្លូវបំបែកហ្នឹងជា3ហើយផ្លូវបំបែកមួយមកផ្ទះគាត់ហើយផ្លូវបំបែកមួយទៀតគឺទៅផ្ទះមិត្តភ័ក្តិគាត់ដែលមកយាមជាមួយគ្នាហើយផ្លូវបំបែកមួយទៀតគឺទៅភូមិផ្សេងគាត់ថាពេលយប់មួយគាត់ទៅយាមនៅឯប៉ុស្តិ៍យាមរបស់គាត់ហ្នឹងគាត់ថាយាមរហូតទៅដល់ម៉ោង12យប់ហើយជារៀងរាល់ថ្ងៃឲ្យទៅដល់ក្នុងម៉ោង12យប់ហ្នឹងគឺមានវេនរបស់គេផ្សេងមួយទៀតគេមកទទួលយកបន្តអញ្ចឹងណាគាត់ថាគាត់យាម2នាក់នេះគឺយាមចាប់ពីម៉ោង7ទៅរហូតទៅដល់ម៉ោង12យប់ដល់ម៉ោង12យប់នេះគឺមានអ្នកផ្សេងគេមកទទួលវេនយាមពេលដែលគេមកទទួលវេនយាមជំនួសគាត់ហើយគាត់ក៏នាំពួកម៉ាក់របស់គាត់នឹងត្រឡប់មកផ្ទះវិញហើយដើរតាមផ្លូវបដើទៅជែកគ្នាលេងបដើហើយគាត់នឹងជាធម្មតាគឺគាត់តែងតែជិះកង់ពីផ្ទះទៅគាត់មានកង់មួយណាគាត់ថាកង់របស់គាត់នឹងកង់ចាស់ទេតែគ្រាន់បើដែរបានកង់នឹងឯងជិះមកធ្វើការងារយាមយប់នឹងពេលដែលគាត់បដើមិត្តភ័ក្តិគាត់ជាមួយនឹងកង់មកហ្នឹងទៅជែកគ្នាលេងបដើអីបដើហ្នឹងគាត់ថាមកដល់ផ្លូវបំបែកមួយហ្នឹងមិត្តភ័ក្តិរបស់គាត់ហ្នឹងគេក៏ចូលផ្ទះគេទៅហើយគាត់ហ្នឹងក៏ដើរហួសមកមុខគាត់ថានៅពីមុខខ្លោងទ្វារវត្តហ្នឹងមានដើមស្វាយហ្នឹង3ដើមហើយដើមស្វាយនេះគឺធំធំបងប្អូនទាំងអស់គ្នាហើយនៅខាងកើតដើមស្វាយឈៀងខាងត្បូងហ្នឹងគឺមានដើមកនិនណាគាត់ថាដើមកនិនហ្នឹងធំធំដូចគ្នាហើយនៅកន្លែងមួយជួរដើមកនិនហ្នឹងគាត់ថាមានភ្នោខ្មោចជនជាតិវៀតណាមហ្នឹងច្រើនណាស់នៅកន្លែងហ្នឹងហើយនៅកន្លែងដើមស្វាយហ្នឹងនៅខាងលិចដើមស្វាយហ្នឹងជាប់នឹងរបងវត្តហ្នឹងគឺមានទីបច្ឆាមួយហើយទីបច្ឆាហ្នឹងគឺជាទីបច្ឆាសល់តាំងពីមុនសម័យប៉ុលពតមកម្លេះហើយក្រោយមកក៏គេចោលហើយទីបច្ឆាហ្នឹងគឺគេឈប់ប្រើប្រាស់ណាគាត់ថាពេលដែលគាត់ដើរមកដល់កន្លែងចិត្តដើមស្វាយហ្នឹងហើយគាត់ថានៅចន្លោះចកាកនិននិងដើមស្វាយហ្នឹងប្រហែលជា50 60ម៉ែត្រពីគ្នាទេព្រោះអីវានៅមួយខាងផ្លូវម្នាក់ណាគាត់ថាគាត់នៅចំកណ្ដាលគាត់ថាពេលដែលគាត់អូសកង់បដើមានអារម្មណ៍ថាភ័យខ្លាចបដើហ្នឹងស្រាប់តែមកដល់កន្លែងហ្នឹងឃើញមានមនុស្សប្រុសម្នាក់គាត់ថាមនុស្សប្រុសម្នាក់ហ្នឹងគឺរាងធំគាត់ថាមៀតហ្នឹងប្រហែលជាប្រប៉ិនពីងមៀតធំមែនទែនហើយឈោឡើងខ្ពស់គាត់ថាពេលដែលគាត់ឃើញមនុស្សប្រុសម្នាក់ហ្នឹងគាត់អត់ចាប់អារម្មណ៍តែខ្មោចទេព្រោះអីគាត់ឃើញមានជើងមានអីចឹងណាហើយគ្រាន់តែថាគាត់មើលទៅឃើញខ្មៅខ្មៅមើលអត់ឃើញច្បាស់ទាំងអស់ទេមកដល់កន្លែងហ្នឹងបងប្អូនអរគ្នាស្រាប់តែឮសំឡេងបុរសដែលជាខ្មោចហ្នឹងឯងសុំដែលកេះគាត់ស្រែកមកគាត់ថាអឺក្មួយមានតែកេះទេឲ្យពូសុំអុចបរិយមួយមកឮគាត់ថាឮច្បាស់ចេះសំឡេងសុំនៃកេះអុចបរិយពេលដែលគាត់ថាគាត់មានហើយដល់គាត់ថាគាត់មានហើយគាត់ក៏យកតែកេះចេញពីកប៉ៅអាវរបស់គាត់នឹងហុចទៅខ្មោចហ្នឹងហើយគាត់អត់ទាន់ដឹងថាខ្មោចទេបងប្អូនអរគ្នាគាត់ថាពេលដែលគាត់ហុចតែកេះហ្នឹងទៅខ្មោចហើយស្រាប់តែខ្មោចហ្នឹងយកតែកេះហ្នឹងកេះបងប្អូនអរគ្នាកេះ2 3ផែតណាគេថា2 3ឆែតស្រាប់តែភ្លើងឆេះគាត់ថាគ្រាន់តែភ្លើងហ្នឹងភ្លឺឡើងចង់មកជាហៀងមេឃគាត់ថាភ្លឺភ្លឺយកទៅមែនទេ។ បានគាត់ឃើញមុខខ្មោចច្បាស់គាត់ថាមិនមែនមើលចំមុខទេប៉ុន្តែមើលឃើញរូបរាងខ្មោចហ្នឹងគឺច្បាស់ដឹងតែខ្មោចគាត់ថាពេលដែលឃើញខ្មោចហ្នឹងហើយពេលហ្នឹងគាត់ថាញ័រដៃញ័រជើងកង់គាត់ក៏រកវត្តចោលហើយក្បាលគាត់គាត់ថាបាក់រួមឡើងចង់ឈូសសក់ទៅវិញអស់ហើយឡើងលែងចង់ដឹងថាក្បាលឡើងស្ពឹកក្បាលគាត់ថាស្ពឹកក្បាលអស់ហើយពេលដែលគាត់បានដឹងថាខ្មោចគាត់ស្ពឹកក្បាលញ័រដៃញ័រជើងទៅមុខអត់រួចនេះបងប្អូនអរគ្នាពេលហ្នឹងគាត់ថាគាត់មានអារម្មណ៍តែមួយគត់គឺស្រែកជេរគាត់ថាជេរឯងតាំងពីកន្លែងហ្នឹងទៅរហូតដល់ផ្ទះគាត់ថានៅកន្លែងហ្នឹងគឺមានសាលាឃុំនៅខាងត្បូងលបងវត្តហ្នឹងនៅជាប់ចិត្តដើមស្វាយហ្នឹងដែរគឺមានសាលាឃុំមានប៉ុស្តិ៍ប៉ូលីសមានមន្ទីរពេទ្យគឺនៅជាប់គ្នាបងប្អូនអរគ្នាពេលដែលគាត់ដើរបដើជេរបដើហ្នឹងស្រាប់តែព្រឹកឡើងហ្នឹងអ្នកដែលគាត់ធ្វើការនៅកន្លែងពេទ្យនៅកន្លែងប៉ុស្តិ៍ប៉ូលីសហ្នឹងក៏មកផ្ទះគាត់មកដល់ផ្ទះគាត់ហ្នឹងក៏សួរថាអ្នកអើយយប់មិញហ្នឹងដើរស្រែកជេរអីសម្បើម្លេះបានតាផាត់ហ្នឹងគាត់និយាយប្រាប់ទៅអ្នកដែលធ្វើការនៅកន្លែងហ្នឹងណាថាយប់មិញហ្នឹងខ្មោចលងគាត់ហើយខ្មោចលងគាត់ហ្នឹងគាត់ខ្លាចពេកអត់ដឹងត្រូវធ្វើអ្ម៉េចគាត់ចេះតែជេរទៅជេរហ្នឹងមិនមែនតែជេរទៅបុគ្គលនេះបុគ្គលនោះទេណាគាត់ថាគាត់ជេរទៅខ្មោចទេតែស្រែកជេរនេះគឺប្រឡប់កុំឲ្យខ្លាចហើយដល់ពេលអ្នកដែលគាត់នៅយាមអញ្ចឹងទៅគាត់ឮគាត់ក៏នាំគ្នាសើចគាត់ថាអ្នកឯងឃើញខ្មោចហើយក៏មិនស្រែកហៅខ្ញុំហើយខ្ញុំនៅយាមនៅចិត្តនឹងដែរហ្មងក៏ដើរស្រែកជេរទៅតាមផ្លូវអញ្ចឹងហើយតាផាត់នេះគាត់ថាឲ្យគាត់ស្រែកហៅរបៀបម៉េចបើអត់ឃើញមានមនុស្សអីប៉ុណ្ណឹងស្ងាត់តែឈឹងហើយនៅជាប់លបងវត្តហ្នឹងគឺមានកូនភ្នំមួយហួសម្លេញបន្តិចណាគាត់ថាមកកន្លែងកូនភ្នំតូចមួយហ្នឹងគាត់ថាអូកន្លែងហ្នឹងគួរឲ្យខ្លាចខ្លាំងជាងអានៅមុខទៀតព្រោះអីសិតតែភ្នោខ្មោចនៅតាមជើងភ្នំហ្នឹងគ្រាន់តែថាអត់ដែលឃើញខ្មោចនៅកន្លែងហ្នឹងអាតាមជើងភ្នំណាបែរជាមកឃើញនៅចិត្តទីបច្ឆាចាស់ដែលគេបោះបង់ចោលហើយនេះពេលដែលថ្ងៃក្រោយមកទៀតគាត់ថារឿងហ្នឹងវាចប់ត្រឹមហ្នឹងហើយគាត់លែងនិយាយលែងអីហើយព្រោះអីដោយសារតែប្រាប់ទៅគេទៅក៏គេនាំគ្នាតែសើចអត់មាននរណាគេជឿថាខ្មោចពិតអញ្ចឹងណាគាត់ថាមិនទេចាំមើលតែឯងជួបម្ដងទៅដឹងថាខ្លាចយកទៅណាអស់ទេហើយនេះខ្ញុំជួបទេដល់គាត់និយាយទៅកាន់គេអញ្ចឹងគេក៏នាំគ្នាសើចទៀតចុះគេនៅយាមនៅហ្នឹងបងប្អូនអរគ្នានៅចិត្តគ្នាទេបើនិយាយពីសាច់ដីកន្លែងដើមស្វាយដែលមានខ្មោចលងគាត់និងកន្លែងមន្ទីរពេទ្យនិងប៉ុស្តិ៍ប៉ូលីសប្រហែលជា70ទៅ80ម៉ែត្រទេឆ្ងាយនឹងឯងបងប្អូនអរគ្នាបើស្រែកហៅទៅគឺលឺដល់អត់មានទៅពិបាកអីទេហើយណាមួយយប់ផងយប់វាស្ងាត់អញ្ចឹងបើស្រែកទៅវាលឺដល់ហើយប៉ុន្តែអ្នកទាំងអស់គ្នាហ្នឹងគេយប់ឡើងគេបិទភ្លើងអញ្ចឹងណាគេផលុតភ្លើងចន្លោះអញ្ចឹងទៅក៏វាងងឹតឈឹងអញ្ចឹងទៅអត់មានអីដែលគាត់មើលឃើញណាអញ្ចឹងគាត់ថាគាត់មិនដឹងហៅនរណាទេគាត់មានតែដើរបដើស្រែកជេរបដើដល់ឲ្យយប់ក្រោយមកទៀតបងប្អូនអរគ្នាគាត់ថាយប់ក្រោយនេះគឺគាត់អត់បានឃើញខ្មោចទេប៉ុន្តែគាត់ឮសំឡេងទៅជែកគ្នាណាគាត់ថាគាត់ទៅយាមធម្មតាទៅយាមនៅកន្លែងរបស់គាត់យាមហ្នឹងធម្មតាដូចរាល់ថ្ងៃអញ្ចឹងប៉ុន្តែវាចម្លែកតែយប់ហ្នឹងមិត្តភ័ក្តិរបស់គាត់ដែលធ្លាប់ដើរមកជាមួយគ្នាហ្នឹងគេអត់មកយាមគេសុំច្បាប់អញ្ចឹងណាឡែតែប្រពន្ធកូននឹងអត់ស្រួលឈឺអីចឹងទៅគេក៏សុំច្បាប់សម្រាប់មួយយប់ហើយគាត់នឹងអត់បានសុំច្បាប់អីទេព្រោះអត់មានអ្នកដូរអញ្ចឹងណាអញ្ចឹងទៅគាត់ក៏សុខចិត្តមកយាមម្នាក់ឯងគាត់ថាពេលដែលគាត់យាមដល់ម៉ោងដែលគេមកដូរហើយអ្នកដែលមកដូរនឹងផ្ទះគេនៅចិត្តហ្នឹងឯងបងប្អូនអរគ្នាហើយដោយឡែកតែគាត់ទេដែលឆ្ងាយជាងគេគាត់ថានៅក្នុងភូមិជាមួយគ្នាដែរតែគ្រាន់តែថាផ្ទះគេគឺនៅដើមភូមិផ្ទះគាត់នៅចិត្តចុងភូមិអញ្ចឹងណាវានៅឆ្ងាយពីគ្នាអញ្ចឹងហើយគេទៅយាមហ្នឹងគឺនៅយាមដើមភូមិអញ្ចឹងគាត់ក៏ធ្វើដំណើរត្រឡប់ មកវិញពេលដែលគេដូរវេនយាមហើយគាត់ដើរបដើអូកង់បដើគាត់ថាអត់ដែលហ៊ានជិះកង់ទេពេលដែលគាត់ជិះចេញពីផ្ទះទៅហ៊ានជិះដល់ទៅពេលត្រឡប់មកវិញគឺអត់ដែលបានជិះកង់ទេគឺអូសដើរមកគាត់ថាចម្លែកតែយប់ហ្នឹងពេលដែលគាត់អូសកង់បដើដើរបដើហ្នឹងគាត់ថាដូចជាស្ងាត់សំឡេងសัตว์សំឡេងអីគឺស្ងាត់ឈឹងហ្មងហើយនិយាយអំពីខ្យល់វិញអត់មានទេបងប្អូនទាំងគ្នាគាត់ថាហប់ឈឹងគាត់ដើរបដើមានអារម្មណ៍ថាខ្លាចខ្មោចបដើអីបដើហ្នឹងស្រាប់តែឮសំឡេងគេបរទេសគាត់ថាចំរដូវវស្សាផងកាលហ្នឹងណាចំរដូវវស្សាអញ្ចឹងទៅគេលោមាននរណាគេបរទេសមកស្រែអញ្ចឹងគាត់ថាពេលដែលឮសំឡេងរទេះកង់ឈើដែលគេបនេះឮងេតងតងេតងតតាមផ្លូវគាត់ថាខំប្រឹងអូសកង់ដើរធ្វើម៉េចឲ្យតន់អញ្ចឹងណាខំប្រឹងអូសឲ្យលឿនដើរលឿនអត់ហ៊ានជិះកង់ទេសុខចិត្តអូសព្រោះខ្លាចឃើញខ្មោចឃើញអីចឹងទៅគាត់ដួលកង់អីចឹងណាអូសខំប្រឹងអូសកាន់តែឆ្ងាយទៅសំឡេងហ្នឹងក៏កាន់តែឆ្ងាយទៅចេះតែលឺឆ្ងាយទៅឆ្ងាយទៅស្រាប់តែមកដល់កន្លែងផ្លូវបំបែកមុខវត្តហ្នឹងឯងបងប្អូនអរគ្នាអាផ្លូវមួយទៅផ្ទះគាត់អាផ្លូវមួយទៅភូមិផ្សេងអាផ្លូវមួយទៅភូមិផ្សេងមួយទៀតណាគាត់ថាពេលដែលមកដល់កន្លែងហ្នឹងស្រាប់តែអាសំឡេងរទេះហ្នឹងវាបត់ទៅភូមិផ្សេងមួយទៀតអាភូមិផ្សេងមួយទៀតហ្នឹងគឺទៅតាមផ្លូវនៅខាងជើងវត្តណាគាត់ថាផ្លូវទៅផ្ទះគាត់គឺនៅខាងត្បូងឯផ្លូវមួយទៀតគឺនៅខាងជើងហើយផ្លូវបំបែកមួយទៀតហ្នឹងគឺនៅខាងកើតគាត់ថាផ្លូវរបស់គាត់ហ្នឹងគឺទៅខាងលិចវាឈៀងប្រឆិតគ្នាណាមិនមែនថាចំខាងកើតពេញខាងជើងពេញទេតែវានៅប្រឆិតគ្នាគាត់ថាពេលដែលមកដល់កន្លែងហ្នឹងឃើញឮសំឡេងអ្នកបរទេសហ្នឹងគឺទៅផ្លូវខាងជើងគាត់ថាឮសំឡេងទៅផ្លូវខាងជើងអញ្ចឹងគាត់ថាមកដល់កន្លែងផ្លូវបំបែកហ្នឹងចិត្តកន្លែងខ្មោចលងគាត់បើដើរមកមុខបន្តិចដល់កន្លែងគាត់ដែលខ្មោចលងពីមុនគាត់ថាពេលហ្នឹងរៀងស្ទាក់ស្ទើរញោចញើមដែរចង់ទៅតាមផ្លូវដែលមានរទេះបនោះក៏អត់ហ៊ានទៅព្រោះអីវាសិតតែព្រៃបងប្អូនអរគ្នាគាត់ថាការសម័យឆ្នាំ84ពេលហ្នឹងគឺនៅវឹកវររឿងសង្គ្រាមហើយគាត់ថាមកដល់កន្លែងហ្នឹងគឺរៀងញោចញើមហើយគាត់អាងកភ្លើងមកដើមស្ពាយនៅស្មាផងគាត់ថាឲ្យតែឃើញលើកបាញ់ហ៎ប៉ុន្តែអាកាលមុនដែលគាត់ឃើញខ្មោចលើកមុនហ្នឹងអត់បានលើកបាញ់ទេបងប្អូនអរគ្នាគាត់ភ័យពេកគាត់ថាភ័យពេកអត់បានលើកបាញ់តែលើកហ្នឹងគាត់ថាតាំងចិត្តឲ្យមឲ្យតែឃើញលើកបាញ់ហ៎ស្រាប់តែអាសំឡេងរទេះហ្នឹងវាទៅឆ្ងាយទៅឆ្ងាយទៅឆ្ងាយទៅស្រាប់តែបាត់ស្ងាត់ឈឹងតែម្ដងបងប្អូនអរគ្នាគាត់ថាដល់ទៅពេលស្ងាត់ឈឹងអញ្ចឹងព្រលឹងប្រលះគាត់ចង់ហោះចេញពីខ្លួនអស់ហើយចេះតែខំប្រឹងអូសកង់ដើរបដើដើរបដើចិត្តតែមានអារម្មណ៍ថាឲ្យខ្លាចណាតែក៏នៅតែប្រឹងដើរមកព្រោះអីគាត់ថាអត់មានកន្លែងទៅទៀតទេមានតែផ្លូវមួយហ្នឹងទេបើសិនជាមានផ្លូវផ្សេងគាត់សុកចិត្តវៀងប៉ុន្តែផ្លូវផ្សេងហ្នឹងវាមានដែរតែឆ្ងាយឆ្ងាយហើយកន្លែងហ្នឹងគឺសុទ្ធតែធ្លាប់មានគេបាញ់គ្នាស្លាប់អីនៅកន្លែងផ្លូវដែលត្រូវទៅអញ្ចឹងណាគាត់ថាសុកចិត្តមកកន្លែងហ្នឹងវិញទោះបីជាយ៉ាងម៉េចក៏ដើរកន្លែងហ្នឹងព្រោះកន្លែងហ្នឹងគឺផ្លូវស្រួលដើរស្រួលជិះកង់ហើយផ្លូវផ្សេងទៀតមានខ្មោចតៃហោងអីផងហើយផ្លូវពិបាកគាត់ថាដើរតាមហ្នឹងមានផ្លូវគ្រោះដែលគេធ្វើសល់នឹងពីសម័យមុនពលពតអញ្ចឹងណាដល់អញ្ចឹងទៅគាត់ថាសុកចិត្តដើរតាមផ្លូវហ្នឹងហើយដើរមកដល់កន្លែងហ្នឹងគាត់ថាអត់មានឃើញអីទៀតទេបងប្អូនអរគ្នាគាត់ថាអត់ឃើញខ្មោចទេណាតែឮសំឡេងគាត់ថាឮសំឡេងសួរថាក្មួយមកពីណាគាត់ថាគ្រាន់តែឮសំឡេងសួរអញ្ចឹងបងប្អូនអរគ្នាព្រលឹងប្រលះគាត់ហោះចេញពីខ្លួនអស់លីងហ្មងហើយភ្នែកគាត់ថាភ្នែករបស់គាត់នឹងក៏លេចមើលឆ្វេងមើលស្ដាំមើលលើមើលក្រោមគាត់ថាអូយនិយាយពីខ្លាចនោះខ្លាចហើយស្រាប់តែបាត់អាសំឡេងហ្នឹងទៅមកសទុះគាត់ថាអត់ទាន់បានទៅមុខទេគាត់ដើររួចទេពេលដែលខ្មោចលងម្ដងម្ដងគឺធ្វើឲ្យជើងរបស់គាត់នឹងញ័រតែមកហើយគាត់ថាមិនមែនមិនធ្លាប់ខ្មោចលងទេនៅផ្ទះគាត់ហ្នឹងក៏ធ្លាប់មានខ្មោចលងដែរនៅពីមុខផ្ទះគាត់ហ្នឹងមានដើមកោមួយដើម នឹងសាច់រឿងដែលខ្ញុំនិយាយពីពេលមុនមកហ្នឹងក៏មានខ្មោចលងដែរបងប្អូនអរគ្នាប៉ុន្តែគាត់ថាខ្មោចលងនៅផ្ទះរបស់គាត់នេះគឺលងតែប្រពន្ធគាត់ហើយប្រពន្ធគាត់មិនសូវដែរនិយាយអីចឹងទៅគាត់ក៏អត់សូវដឹងហើយអញ្ចឹងគាត់ថាគាត់ក៏មិនខ្លាចអីទេ តែដល់ទៅពេលជួបខ្លួនឯងផ្ទាល់បានអារម្មណ៍ខ្លាចនឹងមិនដឹងជាមកពីណាទេហូហែនិយាយពីសម្បូរអារម្មណ៍ខ្លាចហ្នឹងហើយដល់ឮសំឡេងសួរអញ្ចឹងគាត់ថាទៅមកអរួញឈរនៅថ្មឹងមើលលើមើលក្រោមមើលឆ្វេងមើលស្ដាំងាកទៅលិចងាកទៅជើងងាកទៅត្បូងហ្នឹងមកសន្ទុះបានគាត់អូសកង់មកទៀតគាត់ថាដើមមិនទាន់បាន20ជាហ៊ានផង ស្រាប់តែឮសំឡេងសួរទៀតបងប្អូនអរគ្នាគាត់ថាព្រលឹងប្រលះបាត់អស់លីងភ្លាមហ្នឹងទៅដល់ពេលអញ្ចឹងទៅគាត់ថាមិនមែនម៉ែអញទេដើរបដៅជេរបដៅទៀតដែរជេរឯងតន់តែផ្អើលគេផ្អើលឯងអ្នកដែលនៅយាមហ្នឹងចេញមកសួរត្មងគាត់ថាពេលដែលអ្នកនៅយាមហ្នឹងចេញមកសួរគាត់គាត់មានអារម្មណ៍រៀងធូរបន្តិចព្រោះអីផ្អើលអ្នកនៅយាមហ្នឹងអ្នកនៅយាមនឹងប៉ុស្តិ៍ហ្នឹង ក៏ស្រែកសួរទៅគាត់ហ្នឹងណាសួរថាអឺអ្នកឯងស្រែកជេរអីទៀតហើយបានគាត់ស្រែកប្រាប់ទៅវិញថាអូលោកប្អូនអើយខ្មោចលងខ្ញុំទៀតហើយលងខ្ញុំសម្បើម៉ាស់មិញហ្នឹងលងធ្វើបរទេសលងធ្វើបរទេសហើយមកលងស្រែកសួរខ្ញុំទៀតហើយខ្ញុំអត់បានឆ្លើយអីទេលោកប្អូនហើយតែគ្រាន់តែថាខ្ញុំភ័យពេកខ្ញុំក៏ស្រែកជេរទៅហើយអ្នកដែលនៅយាមនៅប៉ុស្តិ៍ហ្នឹងថាអឺអ្នកអើយ ទៅឈប់ជេរឈប់អីទៅទៅផ្ទះទៅចាំខ្ញុំជូនទៅហើយគាត់ថារៀងសំណាងដែរយប់នេះគឺបានគេជូនទៅពេលដែលគេជូនទៅដល់ផ្ទះគេដាក់គាត់នៅផ្ទះហើយគេក៏ត្រឡប់មកវិញហើយប្រពន្ធរបស់គាត់សួរទៅប្តីគាត់ថាយប់នេះយ៉ាងម៉េចបានជាឯងមានគេជូនមកព្រោះអីរាល់យប់ហ្នឹងឯងអត់ឲ្យនរណាជូនមកទេគឺមកម្នាក់ឯង ហើយបានតែផាត់ហ្នឹងគាត់និយាយថាអើយឯងហើយមិនមែនខ្ញុំឲ្យគេជូនមកទេតែខ្មោចវាលងខ្ញុំលងយប់ថ្ងៃមុនហ្នឹងលងសុំនៃកេះអុចបរិយជក់ហ្នឹងឡើងភ្លឺពេញមកជាហៀងមេឃហើយយប់នេះគឺវាសួរខ្ញុំហើយឮសំឡេងរទេះគេបរទេះទៅស្រែខ្ញុំខំទៅតាមមានដឹងណាឯងហើយកន្លែងមុខវត្តហ្នឹងខ្មោចលងខ្ញុំ ហើយអញ្ចឹងបានជាប្រពន្ធគាត់ថាឯងមិនដឹងទេខែងកន្លែងហ្នឹងមានទីប្រឆាមួយដែរបានតផាត់ហ្នឹងគាត់ថាដឹងតើឯងកន្លែងហ្នឹងគឺមានទីប្រឆាមួយដែលសល់តាំងពីសម័យមុនពលពតមកម្លេះហើយនៅដើមស្វាយហ្នឹងខ្ញុំដឹងហើយតែខ្មោចលងប៉ុន្តែមិនដឹងធ្វើយ៉ាងម៉េចបើយើងមិនទៅយាមទេខ្ញុំទៅធ្វើទាហាន ក៏ទៅឆ្ងាយពីឯងអញ្ចឹងខ្ញុំសុខចិត្តនៅយាមហ្នឹងហើយបាននៅចិត្តឯងបានមើលប្រពន្ធមើលកូនអញ្ចឹងណាគាត់ថាជីវិតរបស់គាត់មុននឹងបានមកសុខស្រួលដល់សពថ្ងៃនេះគឺពីមុនមកគឺមានអមនុស្សនឹងលងប្រឡាចគាត់ច្រើនដងណាស់ហើយលងគាត់នឹងវាចំគាត់នឹងអ្នកខ្លាចខ្មោចទៅទៀតអ្នកផ្សេងមិនព្រមទៅលងទេបែរជាមកលងតែគាត់ គាត់ខ្លាចហើយនៅតែមានខ្មោចនឹងលងនៅកន្លែងដើមស្វាយនឹងមិនអស់ចិត្តទេលងនៅខាងលិចវត្តនឹងទៀតគាត់ថានៅខាងលិចវត្តកន្លែងមានភ្នូខ្មោចច្រើនគាត់ថាឮសំឡេងក្មេងយំអស់ពីឮសំឡេងក្មេងយំទៅក៏ឮសំឡេងបំពេកូនអាហ្នឹងពេលដែលគាត់មកពីយាមវិញណាគាត់ថាឮសំឡេងដំបូងហ្នឹងឮពីរោះទេ តែពេលដែលដើរទៅចិត្តទៅចិត្តទៅឮខ្លាំងទៅខ្លាំងទៅខ្លាំងទៅឮដូចអាហ្នឹងថាបំពងណាឮដូចនៅក្នុងរូងភ្នំអីចឹងឮបំពងទៅបំពងទៅបំពងទៅធ្វើឲ្យគាត់ហ្នឹងបាសរោមជ្រូងហ្មងបាសសក់ឡើងកញ្ញាងគាត់ថាខ្មោចលងនៅខាងលិចវត្តហ្នឹងមិនមែនលងតែគាត់ទេលងណានាក៏ដោយឲ្យតែជិះកាត់ពេលយប់ ណាឲ្យតែជិះម៉ូតូជិះកង់អីកាត់ពេលយប់ជ្រៅគឺខ្មោចនឹងលងហើយព្រោះគាត់ថាពីមុនមកអត់មានខ្មោចលងទេកន្លែងហ្នឹងក្រោយពីយើងមកពីពលពតវិញហ្នឹងក៏មានស្ត្រីម្នាក់គាត់កើតកូនហ្នឹងមិនរួចគាត់ថាប្រសូតមិនរួចក៏ស្លាប់ទាំងម្ដាយទាំងកូនដល់ស្លាប់ទាំងម្ដាយទាំងកូនទៅក៏គេយកទៅកប់នៅ ខាងលិចវត្តហ្នឹងហើយខាងលិចវត្តហ្នឹងគាត់ថាគាត់ឲ្យតែមកដល់កន្លែងហ្នឹងគឺគាត់ជិះហើយបើហ្នឹងបើពេលថ្ងៃណាតែបើពេលយប់អត់មានផ្លូវជិះអត់មានផ្លូវវៀងគាត់ក៏ដើរទៅប៉ុន្តែគាត់ថាលងគាត់ម្ដងនៅកន្លែងហ្នឹងគាត់ថាអ្នកផ្សេងក៏លងគាត់ហ្នឹងក៏លងតែគាត់ថាលងតែម្ដងទេអាហ្នឹងចំពោះគាត់ណាតែបើអ្នកផ្សេងគឺថាអាសាលងមែនទែននៅកន្លែងហ្នឹងហើយសាច់រឿងរបស់គាត់នេះគឺជារឿងពិតប្រកបមែនហ្មងពួកអីនៅស្រុកភូមិជាមួយខ្ញុំដែរបងប្អូនអរគ្នាហើយរឿងរបស់គាត់និយាយមកទាំងប្រមាណនេះក៏មានចាស់ចាស់ផ្សេងទៀតគាត់និទានគាត់និយាយប្រាប់ខ្ញុំអញ្ចឹងដែរគាត់ថានៅមុខវត្តហ្នឹងខ្មោចលងសម្បើមណាស់ពីមុនមិនមែនលងតែតផាត់នេះទេគឺលងអ្នកផ្សេងនឹងដូចគ្នាហើយនៅខាងលិចវត្តហ្នឹងក៏អញ្ចឹងដូចគ្នាដែរបងប្អូនអរគ្នាគាត់ថាមិនមែនលងតែតាផាត់នឹងម្នាក់ឯងទេគឺលងអ្នកផ្សេងអញ្ចឹងដែរហើយចាស់ចាស់ដែលមានអាយុចាប់ពី70ទៅ80អាហ្នឹងគាត់ថាសិតតែធ្លាប់ជួបរឿងលងប្រឡាចនៅខាងលិចវត្តនិងខាងកើតវត្តនឹងដូចគ្នាហើយវត្តនេះកាលពីខ្ញុំអីនៅក្មេងៗណាបងប្អូនអរគ្នាខ្ញុំទៅលេងបុណ្យទាននៃវត្តគ្រាន់តែមើលទីធ្លានិងអឺទស្សនភាពជុំវិញគឺខ្លាចហ្មងតែមកទល់ឥឡូវនេះអត់អញ្ចឹងទេបងប្អូនអរគ្នាព្រោះអីមានភ្លើងសូឡាមានភ្លើងអគ្គិសនីអីចូលមកដល់អញ្ចឹងទៅក៏គេបើកភ្លឺពេញតវត្តអញ្ចឹងទៅអត់មានអីត្រូវខ្លាចដោយការមុនទេគ្រាន់តែថាកន្លែងដែលខ្លាចហ្នឹងគឺនៅខាងមុខវត្តបន្តិចនិងនៅខាងលិចភ្នំបន្តិចនៅខាងមុខវត្តកន្លែងដើមស្វាយ3ដើមដែលខ្ញុំនិយាយសាច់រឿងរបស់តផាត់នេះឥឡូវនេះគឺគេកាប់ចោលអស់ហើយហើយកន្លែងទីបច្ឆាហ្នឹងក៏គេឈូសចោលដែរលែងមានណាហើយនៅខាងលិចវត្តហ្នឹងគឺនៅមានព្រៃសុបធប់នៅឡើយហើយនៅខាងលិចវត្តនេះនៅមានព្រៃសុបធប់ប៉ុន្តែអត់មានខ្មោចលងទេគឺអត់ដូចពីមុនណាព្រោះពីមុនគឺខ្មោចនឹងលងតែឥឡូវហ្នឹងក៏លែងលងដែរហើយសាច់រឿងរបស់តផាត់នេះគាត់និយាយប្រាប់ខ្ញុំយូរណាបងប្អូនអរគ្នាហើយគាត់ប្រាប់លំអិតហើយខ្ញុំមិនមែនសួរតែតផាត់នេះម្នាក់ទេខ្ញុំសួរចាស់ចាស់ផ្សេងក្រៅពីនឹងទៀតប៉ុន្តែសាច់រឿងគឺស្តៀងគ្នាអញ្ចឹងទៅខ្ញុំក៏ជ្រើសរើសយករឿងរបស់តផាត់នេះយកមកនិទានចែកជូនបងប្អូនអរគ្នាហើយសាច់រឿងរបស់តផាត់នេះគឺមានតែប៉ុណ្ណេះទេបងប្អូនអរគ្នាអញ្ចឹងខ្ញុំក៏សូមបញ្ចប់សាច់រឿងប៉ុន្តែមុននឹងបញ្ចប់សាច់រឿងនេះខ្ញុំក៏សូមអរគុណដល់បងប្អូនអរគ្នាដែលបានជួយ Subscribe នៅ Channel របស់ខ្ញុំនិងបងប្អូនអរគ្នាដែលបានជួយ Comment លើកទឹកចិត្តដល់ខ្ញុំអញ្ចឹងក៏សូមអរគុណនិងសូមជម្រាបលា។